ជំរាបសួរបងប្អូនគ្នាសុខសប្បាយចិត្តអត់ចា៎ឥឡូវគឺអ្នកគ្រូវីដេអូមានមេរៀនមួយយើងមកចែករំលែកទៅដែរចា៎ដែលមេរៀនយើងកណ្ដឹងគឺនិយាយអំពីតទៅទៅនឹងអសត្វរំលោចា៎ហ្នឹងហើយតែមេរៀនកណ្ដឹងគឺនិយាយអំពីតើក្មេងអាយុក្រោម18ឆ្នាំចា៎បើសិនជាមានកូនអាចចែកដនតើគាត់អាចប្រើប្រាស់អសត្វរំលោបានដែរឬទេចា៎បងប្អូនគ្នាចា៎ដោយសារតែមេរៀនមុនគឺអ្នកគ្រូនិយាយអំពីតទៅទៅនឹងអីអ្នកប្រើប្រាស់ប្រភេទសត្វរំលូតហ្នឹងចាអាយុចាប់ពី18ឡើងអីចឹងណាចាហ្នឹងហើយអញ្ចឹងក៏មាន fan ចាក៏សួរថាចុះអ្នកគ្រូបើសិនជាខ្ញុំអាយុក្រោម18ចាហ្នឹងហើយហើយមានកូនហ្នឹងតើអាចរំលូតបានអត់ណាចាហ្នឹងហើយអញ្ចឹងហើយអ្នកគ្រូក៏ធ្វើជាមេរៀនហ្នឹងតែម្ដងទៅដើម្បីចែករំលែកចំណេះដឹងហ្នឹងទៅដល់ fan ចាក៏ដូចជាអតិជនទាំងអស់ចាបងបងដឹងហើយថាសម័យឥឡូវគឺជាសម័យដែលមានការអភិវឌ្ឍចាមិនថាការញ៉ាំការហូបចុកការរស់នៅទេចាគឺវាទំនើបគ្រប់បែបយ៉ាងចាអញ្ចឹងហើយធ្វើឲ្យក្មេងស្រីចាធ្វើឲ្យក្មេងស្រីហ្នឹងគឺងាយនឹងពេញវ័យមែនតើចាគឺងាយនឹងពេញវ័យមែនតើចាអញ្ចឹងហើយពេលខ្លះគឺគាត់គ្រប់គេហៅថាអីវ័យគ្រប់ការហ្នឹងមុនអាយុអង្គាចាអញ្ចឹងកាលពីចំនួនដើមអ្នកខ្លះ5 10ចា8 10អីបានមករដូវអីក៏មានដែរចាហ្នឹង6 7 10អីចឹងបានមករដូវអីចឹងតែឥឡូវអត់ទេបងគ្នាចាអ្នកខ្លះក្មេងខ្លះគឺទៅតាម9ឆ្នាំ10ឆ្នាំឬក៏ក្មេងខ្លះទៅតាម10អីហ្នឹងចាគឺមករដូវហ្នឹងតែម្ដងណាចាយ៉ាងច្រើនគឺ12ឆ្នាំអីហ្នឹងគឺមករដូវវិញអញ្ចឹងហើយធ្វើឲ្យយ៉ាងម៉េចធ្វើឲ្យគាត់មានការបំរែបំរួលចាធ្វើឲ្យគាត់ហ្នឹងគឺគេហៅថាពេញសាច់ពេញឈាមណាចាហ្នឹងហើយអញ្ចឹងសរីរាង្គស្បូនយើងក៏ដូចគ្នាក៏អាចចាប់ផ្ដើមដំណើរការរីកធំធាត់ទៅតាមហ្នឹងចាហើយបងប្អូនដឹងហើយថាសម័យឥឡូវនេះគឺវាទំនើបក្មេងក៏វាទំនើបក្មេងទំនើបកើតនៅក្នុងសម័យក្មេងទំនើបកើតនៅក្នុងសម័យទំនើបច្រើនពេកចាអញ្ចឹងតែទំនើបវាមានទំនើបហ្នឹងចាដល់ពេលមានការអភិវឌ្ឍខ្លាំងចាហ្នឹងហើយក្មេងៗដែរគាត់មានគេហៅថាជីវភាពធូរធារចាពេលខ្លះទៅគឺគាត់មានទូរស័ព្ទលេងចាហ្នឹងហើយមានទូរស័ព្ទលេងចាហើយគាត់ចេះតែមើលអ្វីដែរផ្ដេសផ្ដាសចាមើលអ្វីដែរវាអត់ល្អចាហ្នឹងហើយហើយពេលខ្លះទៀតចាបើសិនជានៅជនបទគឺមិនសូវស្រួលទេចាមានតែប៉ុន្តែលក្ខណៈថាវាមិនច្រើនណាតែបើនៅទីក្រុងមកនេះចាក្មេងក្មេងតឹមតែអាយុ10ឆ្នាំ11 12ហ្នឹងចាគឺធ្វើខ្លួនឡើងខ្ញង់ឡើងស្អាតជាងយើងក្រុមទៀតចាអ្នកនៅទីក្រុងណាក្មេងគេហៅថាសិស្សវិទ្យាល័យណាចាគឺស្អាតស្អាតខ្ញង់ខ្ញង់ហ្មងចានេះហើយដែលសូមបញ្ជាក់ថាគឺគាត់ពេញវ័យគ្រប់ការហ្នឹងគឺលឿនចាអញ្ចឹងហើយធ្វើឲ្យគាត់ចង់ស្អាតចង់ល្អហ្នឹងក៏លឿនដូចគ្នាចាអញ្ចឹងក៏ធ្វើខ្លួនស្អាតថាពេញក្រុមហ្មងណាចាមិនដល់ពីដល់ប៉ុន្តែកុំមើលបងប្អូនចាក្រើយក្រុមសុំខ្មាស់សុំខ្មាស់ណាចាហើយដល់ពេលដែរសម័យវាកាន់តែទំនើបការប្រព័ន្ធមានចាតកតើទៅនឹងការរំភើបក៏ដូចជារឿងតកតើទៅនឹងឲ្យសុខភាពបន្តពូជអីហ្នឹងក៏វាមានច្រើនចាមានច្រើននៅលើប្រព័ន្ធសូសលមីឌាអីចឹងណាចាហ្នឹងហើយអញ្ចឹងហើយធ្វើឲ្យក្មេងពេលខ្លះពេលដែលគាត់មើលរឿងពេលដែលខ្លះដែលគាត់ឃើញសាច់រឿងហើយពេលខ្លះគឺក្មេងវ័យជំទង់គឺជាក្មេងឈាមរាវចាចាស់ចាស់ក៏តែងតែនិយាយចឹងណាក្មេងឈាមរាវចាក្មេងប្រៀបដូចជាមមៀតមិនខ្លាចភ្លើងចាចាស់ក៏និយាយចឹងណាមមៀតមិនខ្លាចភ្លើងទេចាពេលដែលចង់ពេលដែលឃើញពេលដែលឮចាគឺចង់សាកចង់ភ្លក់ចាអញ្ចឹងហើយពេលខ្លះចាគាត់ជួបជាមួយនឹងគេហៅថាមនុស្សប្រុស
ចាដែលមានសម្ដីផ្អែមចានឹងប្រកែលួងលួងប្រកែអីចឹងណាចាគឺគាត់បាក់ចិត្តចាពេលខ្លះទៅក៏ធ្លុះធ្លោយចាពេលខ្លះទៅក៏គេហៅថាយើងនៅក្មេងចឹងទៅត្រូវគេបោកប្រាស់អីចឹងទៅណាចាហ្នឹងឯងចឹងវាមានគ្រប់រូបភាពទាំងអស់អាបោកប្រាស់ក៏មានអាចាញ់បោកគេក៏មានចាអាយើងជ្រុលខ្លួនឯងក៏មានចាអាយើងគេហៅថាយើងហើយគេហៅថាយើងនឹងវាលក្ខណៈថាយើងជ្រើមជ្រើយជ្រួលជ្រើមតែខ្លួនឯងអីចឹងណាចាអាហ្នឹងក៏វាមានដែរចាដោយសារតែអាប្រព័ន្ធនឹងប្រព័ន្ធមានហ្នឹងគឺវាខ្លាំងវាសាហាវមែនចាអញ្ចឹងក្មេងក្មេងឥឡូវបានទេបងគ្នាចាតែយើងឲ្យគាត់មើលទូរស័ព្ទលេងទូរស័ព្ទច្រើនបើគាត់មើលតាក់ទងទៅនឹងការរៀនការអភិវឌ្ឍចំណេះដឹងអីអូខេអត់អីវាល្អតែបើសិនជាគាត់ទៅមើលអាពួករឿងទាំងអស់ហ្នឹងពេលខ្លះពេលដែលគាត់មើលយូរយូរគាត់ឲ្យខួរក្បាលរបស់គាត់ហ្នឹងគឺទៅជាចង់បដោតចង់សាកចង់ភ្លក់ចង់ដឹងថាវាទៅជាយ៉ាងម៉េចតើវាមិនបាច់អីចឹងណាចាហើយទៅរូវមានការស្គាល់មិត្តភ័ក្តិដែលមិនល្អចាមិត្តភ័ក្តិដែលនាំឲ្យយើងប្រព្រឹត្តនៅអំពើមិនល្អហ្នឹងចានាំតែដើរលេងនាំតែសុបាយចាអញ្ចឹងអាការសុបាយអាការដើរលេងហ្នឹងហើយចាដែលយូរយូរវាធ្វើឲ្យមានអារម្មណ៍មានផ្លូវចិត្តមានគេហៅថាអារម្មណ៍ស្រើបស្រាលហ្នឹងណាចាអញ្ចឹងមិនបានទេចាក្មេងស្រីគឺមិនបានទេគឺអ្នកគ្រូសូមសំណុំពរបងប្អូនគ្នាទាំងអស់គ្នាអ្នកដែលគាត់មានកូនចាមិនថាអ្នកគ្រូមិនថាអីទេចាយើងព្យាយាមធ្វើយ៉ាងម៉េចចាកុំឲ្យគាត់មើលទូរស័ព្ទច្រើនពេកកុំឲ្យគាត់សេពគប់មិត្តភ័ក្តិដែលមិនល្អណាចាយើងព្យាយាមតាមដានរាល់សកម្មភាពរបស់គាត់មិនថានៅសាលាមិនថានៅទីណាទេចាយើងកុំបដោយឲ្យគាត់នៅតែឯងយើងកុំបដោយឲ្យគាត់ធ្វើអីដែលខ្លួនឯងច្រើនពេកចាបើមិនជាយើងអត់មានការចូលរួមជាមួយគាត់ទេពេលខ្លះគឺគាត់អាចនឹងថ្លោះថ្លោយណាពេលខ្លះយើងគិតថាមិនអីមិនអីតែដល់ពេលមើលអីគឺវាហួសពេលនឹងការកែប្រែណាចាហ្នឹងហើយចឹងត្រូវតែព្យាយាមទាំងអស់គ្នាអ្នកគ្រូក៏ព្យាយាមហើយបងប្អូនរបស់គ្នាក៏ព្យាយាមដូចគ្នាចាហើយដោយតាក់ទងទៅនឹងបញ្ហាមេរៀនយើងឯហ្នឹងអញ្ចឹងដែលនិយាយថាតើក្មេងក្រមអាយុ18ឆ្នាំបើសិនជាគាត់មានកូនអាចប្រើប្រាស់ថ្នាំរំលូតបានអត់ចាអានេះគឺជាបញ្ហាមួយដែលក្មេងចាដែលគាត់ទំទៅពេញវ័យចាពេលខ្លះគឺគាត់ជ្រុលខ្លួនចាជ្រុលខ្លួនចាពេលខ្លះទៅគាត់ខាងត្រូវគេបោកប្រាស់អីចឹងណាចាឬក៏គាត់ពេលខ្លះទៀតត្រូវគេចាប់រំលោភអីចឹងទៅចាធ្វើឲ្យគាត់មានកូនដាក់ចាយដំចាហើយគាត់អត់ចង់ទុកនឹងកូននឹងទេព្រោះពេលខ្លះខ្មាស់គេចាពេលខ្លះទៀតអើយក្រុមគ្រួសារអាចទទួលយកបានចាអញ្ចឹងហើយត្រូវសម្រេចចិត្តធ្វើការរំលោភប៉ុន្តែអើយអត់ដឹងថាគួរធ្វើយ៉ាងម៉េចចាហើយក៏អត់ដឹងថាអាចប្រើបានអត់ចាហ្នឹងហើយហើយមេរៀនមួយគាត់ធ្លាប់និយាយថាអក្សររំលោតដល់18ឆ្នាំឡើងមិនប្រើបានមែនទេចាហ្នឹងហើយចឹងមេរៀនថ្ងៃនេះមកនិយាយអំពីចាំបើសិនជាដល់ក្រឹម18មានតែអាចប្រើបានអត់ចាបងប្អូនគ្នាការប្រើប្រាស់វាចេះតែបានហើយប៉ុន្តែសុខថាល្អអត់វាអត់ល្អទេដូចថាអីសរីរាង្គសុខភាពចាឆ្អឹងអាងតាគៀកសរីរាង្គស្បូនយើងអាយុក្រោម18គឺវាអត់ទាន់រឹងមាំទេចាដូចដើមឈើដែលទើបតែលូតណាតែវាអត់ទាន់ដល់វ័យផ្លែផ្កាទេចាហ្នឹងហើយវាអត់ទាន់ដល់វ័យនឹងប៉ុន្តែសាប់តែយើងទៅជិះមានកូនមុនចាអញ្ចឹងដូចគ្នាអញ្ចឹងចាដើមឈើវានៅខ្ចីណាអញ្ចឹងបើសិនជាឧទាហរណ៍ថាឲ្យផ្លែឈើដែលវាខុសរដូវវាខ្លះដើមឈើហ្នឹងវាអត់ត្រូវផ្លែទេតែយើងទៅសួរមទៅអីមិនអស់វាផ្លែមកមុនខែសួរវាឆ្ងាញ់អីវាអត់ឆ្ងាញ់ដូចអាគេគ្រប់វ័យគ្រប់គេហៅថាពេលវេលាគេហ្នឹងទេចាដូចតាមក្បួនពេលគេថាបើសិនជាស្ត្រីដែលគាត់មានកូនចាប់ពី18ឡើងអូខេអត់អីទេអាចឆ្អឹងអង្គភាពរបស់គាត់គឺរឹងមាំចាអាចធ្វើការប្រឹងប្រការបង្កើតកូនបានតែបើសិនជាឆ្អឹងអង្គភាពគាត់អាយុក្រឹម18ឆ្នាំពេលដែលសម្រាលគឺនៅមណ្ឌលសុខភាពគេអត់ឲ្យសម្រាលណាខ្លាចវាមានបញ្ហាតើទៅទៅនឹងការប្រឹងទៅឆ្អឹងនឹងវាអត់ទាន់រឹងមាំធ្វើឲ្យមានការ
បាក់ឆ្អឹងចាធ្វើឲ្យមានការធ្លាក់ឈាមចាធ្វើឲ្យមានការបញ្ហាណាមួយនៅសុខភាពរបស់គាត់ដោយសារតែរាងកាយរបស់គាត់វាអត់តន់រឹងមាំវាអត់តន់គេហៅថាដល់ដំណាក់កាលដែលអាចមានកូនបានណាហើយគាត់ទៅជាជ្រុលមានចាអញ្ចឹងតើតើទៅនឹងសរីរាង្គសុខភាពស្បូនរបស់យើងនៅពេលដែលយើងពេញវ័យមករដូវហ្នឹងមានន័យថាវាអាចបង្កកណាត់នឹងការមានកូនបានហើយតែសួរថាវារឹងមាំអត់វាអត់រឹងមាំទេវាព្រោះវាគឺជាវ័យមួយដែលថាវ័យដំបងណាចាវ័យដំបងអញ្ចឹងហើយបើសិនជាយើងមានការរួមភេទវាអាចមានហើយចាវាមានអាចមានកូនបានហើយប៉ុន្តែសួរថាពេលដែលមានហើយនេះអាចបង្កើតមកបានអត់ចាអាហ្នឹងដែរវាជាគេហៅថាកត្តាដែលគេភ័យខ្លាចបំផុតព្រោះដោយសារតែឆ្អឹងអាងតិហ្នឹងវាអត់តន់រឹងមាំទេវានៅឆ្អឹងខ្ចីយល់លោកគ្នាចាអញ្ចឹងពេលដែលយើងប្រឹងមកវាអាចមានការធ្លាក់ឈាមវាអាចមានការស្រាំអាចមានការបាក់បែកអីក៏មានដែរចាអូយើងមើលអត់ឃើញអាហ្នឹងបញ្ហាណាហ្នឹងគឺជាបញ្ហាមួយដែលវាពិបាកចាអញ្ចឹងសួរថាបើសិនជាយើងចង់ប្រើថ្នាំរំលោភបានអត់យើងប្រើបានប៉ុន្តែសូមឲ្យមានការប្រឹក្សាច្បាស់លាស់ហើយអ្វីដែលសំខាន់មួយទៀតសូមទៅធ្វើការប្រឹក្សាជាមួយនឹងអ្នកជំនាញចាព្រោះថាវាមិនល្អទេចាប៉ុន្តែបើករណីដែរយើងអត់មានជំរើសណាចាយើងអត់មានជំរើសថាត្រូវធ្វើមិនបានទេចាអញ្ចឹងយើងមានតែប្រើទៅចាអញ្ចឹងយើងអាចប្រើបានប៉ុន្តែសូមសំណូមពរឲ្យសំណូមពរទៀតមានការប្រឹក្សាយ៉ាងច្បាស់លាស់ជាមួយអ្នកជំនាញចាទៅពេទ្យឲ្យគាត់ពិនិត្យមើលឲ្យច្បាស់លាស់ទៅណាចាសេវារំលោភគឺមានស្របច្បាប់អញ្ចឹងហើយយើងត្រូវធ្វើឲ្យស្របច្បាប់ទៅកុំលួចលាក់ទៀតបើយើងមានបញ្ហាហើយហើយយើងទៅលួចលាក់ថែមទៀតពេលដែលមានបញ្ហាវាកាន់តែធ្ងន់ធ្ងរណាចាអញ្ចឹងឲ្យរៀននិយាយនៅបញ្ហាប្រាប់ទៅដល់ក្រុមគ្រួសាររបស់យើងសុំទោសគាត់ណាកាយកំហុសរបស់យើងចាហើយទៅរកសេវាដែលល្អទៅពួកថាបើសិនជាយើងចិត្តទៅលួចលាក់ប្រើខ្លាចមានបញ្ហាទៅវាកាន់តែធ្ងន់ធ្ងរវាកាន់តែប៉ះពាល់ដល់អាយុជីវិតរបស់យើងណាចាអញ្ចឹងជារួមគឺអ្នកគ្រូចង់សំណូមពរឲ្យបងប្អូនគ្នាចាបើសិនជាអាចកុំចង់សុវ័យខ្លាំងពេកណាចាហ្នឹងហើយជាពិសេសយុវវ័យយើងទាំងអស់គ្នាចាកុំចង់សុវ័យខ្លាំងពេកព្រោះប្រយ័ត្នសុវ័យអាចខ្លាចជាទុកបានណាចានេះគឺជាសារមួយចាអញ្ចឹងបើសិនជាយើងអាចការពារបានកាន់តែល្អជាងកុំឲ្យមានគឺកាន់តែល្អបើសិនជាមានហើយយើងត្រូវទៅទទួលសេវាខ្លាំងដែរគេស្របច្បាប់ខ្លាំងដែរគេជំនាញទៅព្រោះខ្លាចយើងមានបញ្ហាណាមួយដែលវាមើលអត់ឃើញណាចាអញ្ចឹងបើសួរថាចុះបើសិនជាគេចាប់ពី18ឆ្នាំឡើងអូខេគេទទួលបានភាគរយខ្ពស់ក្នុងការទទួលសេវារំលោភតែបើសិនជាយើងក្រុម18សួរប្រើបានអត់បានប៉ុន្តែភាគរយនៃការជោគជ័យបញ្ហាដែលយើងត្រូវជួបហ្នឹងគឺវាច្រើនចាវាច្រើនជាងគេដែលគេហ្នឹងពេញវ័យណាចាអញ្ចឹងយល់នឹងគ្នាចាសង្ឃឹមថាយល់ហើយចាបើសិនជាអត់យល់អីទេអាច comment ក្នុងវីដេអូនេះនៅក្នុងធ្វើការបកស្រាយជាមួយថែមចាហើយបើសិនជាពេញចិត្តកម្មការនោះកុំភ្លេចជួយ like ជួយ share ជួយ follow page ក៏ដូចជាជួយ subscribe channel YouTube អ្នកគ្រូពេទ្យពីដាមួយផងណាចាហ្នឹងហើយហើយជួយ follow TikTok អ្នកគ្រូពីដាចាហ្នឹងហើយផងចាបើសិនជាយើងចង់ខាជា fan នឹងគ្នាចាហ្នឹងហើយសូមអរគុណសូមជម្រាបលា bye bye ហើយបើសិនជាចង់ទទួលសេវាតែតឹងតឹងការរំលោភសុខភាពមានការរំខានជាមួយគ្រូពេទ្យបន្តចង់ទិញឈុតជំងឺស្បងចង់ទិញថ្នាំពាជ្ញកណាតក៏ដូចជាបញ្ហារោគសត្រីនេះមកឲ្យអ្នកទៅមកបានតាមផេកទីពេញនៃស្លាញ់និងស្នាមញញឹមសត្រីផេកពីដាវរបស់ក្ដីឬក៏តាម Telegram group តោះ0964822575បានចា Love you